អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកអុកញ៉ាលេងនវត្រាវះកាត់ជំងឺមហារីកបំពង់កបានជោគជ័យលោកអុកញ៉ាលេងនវត្រាបានចេញដំណើរទៅព្យាបាលជំងឺដោយធ្វើការវះកាត់នៅឯប្រទេសសិង្ហបុរីដោយមានការរួមដំណើរពីបងប្អូនក្រុមគ្រួសារលោកហេងឡុងនិងអ្នកនាងចង់ច័ន្ទលក្ខិណាកាលពីរសៀលម្សិលមិញនេះក្រោយពីទទួលការវះកាត់រយៈពេល3ម៉ោងកាលពីម្សិលមិញរួចមកស្ថានភាពជំងឺរបស់លោកអុកញ៉ាលេងនវត្រាបានវិលមកស្ថានភាពល្អប្រសើរវិញហើយដោយឡែកនៅមុននេះបន្តិចថ្ងៃទី23ខែមករាឆ្នាំ2020លោកអុកញ៉ាបានបង្ហោះសារថាភាពរឹងមាំប្រើជីវិតការងារកម្លាំងបាយតាំងពីអាយុ12ឆ្នាំរហូតមកដល់ពេលនេះអាយុ32ឆ្នាំមិនដែលគិតពីសុខភាពឡើយវិបត្តិគ្រួសារបញ្ហាកើតរាប់រយចម្ពោះត្រូវបានដោះស្រាយហើយបន្តក្តីស្រមៃរហូតឆ្លងផុតដល់ពេលនេះតែរឿងដែលមិនអាចដោះស្រាយបានគឺសុខភាពកេងមិនក្រមហូបមិនទៀងដោះបញ្ហាច្រើនអ្វីដែលសល់គឺជំងឺកាយសាហាវមិនមែនខ្លាចសេចក្តីស្លាប់ទេតែវាលឿនពេកបើការវះកាត់មិនរៀលដាលចាត់ទុកថាបុណ្យសំណាងតែបើរៀលដាលមានតែចាក់ចេញពីពិភពលោកនេះដោយក្តីរីករាយគូបញ្ជាក់ថាលោកអុកញ៉ាលេងនវត្រាបានទទួលរងនៅជំងឺប្រភេទម្យ៉ាងដែលមានឈ្មោះថាមហារីកដំណាក់បំពង់កដែលតម្រូវធ្វើការវះកាត់ជាបន្ទាន់នេះបើយោងតាមការបញ្ជាក់តាមរយៈការឆ្លើយតប Comment ពីបងប្អូនដែលសួរសុខទុក្ខនៅលើទំព័រ Facebook ជាផ្លូវការរបស់លោកអុកញ៉ាលេងនវត្រាផ្ទាល់តែម្ដងចា៎នៅពេលនេះលោកអុកញ៉ាលេងនវត្រាបានធ្វើការវះកាត់ដោយជោគជ័យហើយដោយលោកត្រូវវះកាត់នោះគឺជំងឺមហារីកបំពង់កហើយលោកក៏បានបញ្ជាក់សារដែរថាបើសិនជាជំងឺនេះមិនរៀលដាលគឺចាត់ទុកជាបន់ហើយតែបើសិនជារៀលដាលលោកថាមានតែចាក់ចេញពីពិភពលោកនេះដោយក្តីរីករាយទោះជាបែបនេះក្តីយើងទាំងអស់គ្នាក៏សង្ឃឹមថាជំងឺរបស់លោកព្យាបាលម្ដងនេះគឺប្រកបជាជាដាច់សូមឲ្យលោកមានសុខភាពល្អដើម្បីបម្រើការងារសង្គមជាបន្តទៀតចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា